សូមគោរពអញ្ជើញភ្ញៀវកិត្តិយសទាំងអស់គ្នាចាស្ដាប់ជាមួយបេក្ខជនបោះស្រាយចម្រៀងមួយបទដែលមានចំណងជើងថាបាទបទអីបទអី អូនសូតសូតអូនណាសូតសូតអូនតា បាទ មិនមែនផ្ទះអូនឯងទេបាទ បាទ អូនលខោន ជាខោនមកហើយ លខោនចាឈ្មោះគាត់នាយជ្រូកភ្លេចប្រកាស ទោះប្តីវាព្រោះមកអញចាក់ជ្រូក ចាសូមបកស្រាយ អូព្រៃព្រឹក្សារតាវជាទីកន្លែងដ៏សុខសប្បាយសម្រាប់ជីវិតខ្ញុំខ្ញុំមកដល់ព្រៃហើយមកពៀនហើយ តែកាច់ទៅហៃពេក ស្រលៃស្រឡៅថ្លៃអើយ៉ាស្រឡងលងក្បែកត្រង់យេស្ត្រាវនេះអើយ៉ាត្រៀលអើយត្រយឹង អឺបាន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  ជាប់អត់នឹងច្រៀងទៀត បាទ ឡើងច្រៀងលើនេះសំឡេងខ្ពស់ជាងនឹងទៀត អូនអូនឈរមិនមែនផ្ទះអូនឯងទេកន្លែងកន្លែងប្រឡងអូនឈរស្ងៀម បាទបង ជាប់ហ្មងបង អឺ ស្ងាត់តិច បងឯងដើរតួអីគេច្រៀងបទហ្នឹងតួអីគេអូន សាំងសរុន ហើយអូនឯងស្លៀកពាក់ហ្នឹងស្លៀកពាក់អីគេ អានេះទឹកហ៎អាវគេកូនផ្ញើពីអាមេរិកមក អូនឯងថោកទៀបម៉េះហ៎ថោកទៀបម៉េះហ៎ឪឯងសាក់ម៉ានហ៎អត់ចេះខ្មាស់គេចឹងហ៎អញគណៈកម្មការមិនក្រឯណាអត់ទេអត់ស្រួលបួល គេសិតឲ្យឲ្យសោយទៀត អត់ស្រួលបួលអូនធ្វើខ្លួនមិនសមសក់សក់មិនសមក្បាលក្បាលមិនសមមុខអត់សើចទេតែធ្វើចរាយរបៀបមិនសម្លាប់ខ្ញុំចោលហ្មង ហ៎អូនឯងកុំធ្វើថោកទាបចឹងណាការងារសំណងច្រើនណាអូន ជេរខ្ញុំប្រហែលជេរអាផូនហើយ អស់យោបល់ប៉ុណ្ណា ចាឥឡូវសូមសម្រាប់សិនចា ខ្ញុំតន់ឲ្យយោបល់ផង អូនឈរស្ងៀមអូនឈរស្ងៀមមិនមែនទេអូនឯងឈរស្ងៀម ខ្ញុំសួរថាប្រឡងនឹងបានអីជេរម្លងម្លងហ្នឹង បានពៀនបានពៀន បានពៀនណា ចាឥ ឡូវថែមលុយយកកោតហ្មងបាទ ពេកហើយថ្មីច្រើនណា អឺឲ្យគណៈកម្មាទី2និយាយសិនណាចាំគណៈបាស្រីក្រោយតើអូនអូនអូនម៉ៃខើម៉ៃខើតើអូនសសតពេលវេលាខ្លីណាអូនបេក្ខជននៅច្រើនបាទ អីអូនប្រឡងមិនអត់មើល ចាសូមផ្ដំបន្ទុកឲ្យគាត់ ដល់ទៅអត់បានមើលផង ចុះអានេះធ្វើអីមិនគុំមើល អើជើងសាថ្មី អឺគ្មានពេលទេតើអូនគណៈកម្មការកដាលអូនតោះបញ្ញាប់តិច អឺឥឡូវឲ្យបន្ទុកគាត់ ឲ្យមិនទៅតាំងបានមើលផងណា ឥឡូវចេះ ឥឡូវខ្ញុំមិនថាមិនទេធ្វើបិទខ្ញុំមិនបានមើលតែបានស្ដាប់សំឡេងខ្ញុំគិតថាគ្រួសារខ្ញុំវាអត់សូវត្រូវគ្នាទេប៉ុន្តែអាចរស់នៅមួយនេះបានមានចំណុចខ្លះដែលអាចថាវាស៊ីគ្នាតែចំពោះបងអូនបងអូនតារាចម្រៀងត្រូវទេ បាទបាទបាទបង បញ្ហាគ្រួសារបងវាឆ្ងាយណាស់អូន ជាប់ហ្មង បើឆ្ងាយពីគ្រួសារបងតាំងពីការមកឥឡូវហ្នឹងអត់មានដែរចុះម្រងនេះសោះជួសនេះរហូតបើអញ្ចឹងបងមានអារម្មណ៍ណាឲ្យបន្ទុកហ៎ អូ អូនឯងយល់ទេ បងឆ្លោះគ្នាគ្រួសារប៉ះពាល់អារម្មណ៍ឲ្យបន្ទួកើតបងណាបាទអរគុណបងអរគុណ សូមបែសូមគណៈកម្មការ ចំណែកបងវិញអត់អីទេដូចថារូបរាងប្អូនស្អាតបាបណា អើជួជ្រុលលឺហើយលឺហើយ រូបរាងប្អូនស្អាតបាបច្រៀងប្រួសប៉ុន្តែគ្រាន់តែថានេះកម្មវិធីប្រឡងចម្រៀងសម័យប្អូនច្រៀងប្រួសរូបរាងប្អូនស័កសមជាថ្លុកលខោនល្អប៉ុន្តែតើកម្មវិធីលខោនដែរ ដូចប្លែកធិនវងហ្មងទៅកម្មវិធីលខោនដែរអញ្ចឹងអត់អីទេណាបងបើមានកម្មវិធីណាលខោនអូនអាចទៅដាក់ពាក្យបានប៉ុន្តែបងនឹងគ្រប់ត្រសម្លេងប្អូនល្អណាអរគុណតស៊ូព្យាយាមអូន បាទអូនចាស់ខ្ញុំជួយ កូនអូនបេក្ខជននេះ បងសុំសម្រួលអារម្មណ៍ទៅសម្រាប់ អូនអូនអូនបេក្ខជននេះច្រើនណាអូនណា អូនផ្លូវ បាទសុំកោរាជបត់កុំមើលឲ្យថាលេងឲ្យមើលគេមើលមុខអាតណើប ចាឥឡូវជួបជាមួយបេក្ខជនដែលមកប្រឡងចម្រៀងជាបន្តទៀតគឺជួបជាមួយបេក្ខជនតូវ៉ូ អូនថយទៅក្រោយផុតទេអូនទុកកន្លែងហ្នឹងឲ្យនេះគេទុកកន្លែង ចេញខាងនេះវិញចឹងស្ពាយបាមកទៀត អូឯងជាប់ឆាប់ហើយយ៉ាងហ្នឹង ណែ អូផ្លូវ អូនឯងមកប្រឡងចម្រៀងក៏មកប្រឡងកំប្លែងបាទមកប្រឡងចម្រៀងក៏មកប្រឡងកំប្លែងមៀងបាទបាទជួយជួយរក្សាអរិយាប័ត្រសុបួតិកន្លែងនេះកន្លែងតុកអ្នកកម្មការមិនកន្លែងដាក់បាយអូនឯងធ្វើចឹងលើសហើយអូនបាទលើសហើយកន្លែងដាក់បាយមិនមែនអ្នកមកប្រឡងចម្រៀងទេឯងមិនធ្វើអញមិនមែនឆ្កែហ៎កន្លែងហ្នឹងមិនមែនកន្លែងដាក់បាយឆ្កែទេហើយឡងប្រហែលបងណែចាំស្អែកចាំច្រៀងអូនណាកុំលេងសាច្រើនអូនណាអូនអូនចាប់ផ្ដើមច្រៀងអូនបាទគឺថាច្រៀងឥឡូវអូនមិនមែនផ្ទះអូនឯងមកសេរីភាពចឹងអូនកន្លែងខ្ញុំឡងឲ្យខ្ញុំវាយណាកន្លែងជ្រុលហើយអូនគ្រូសុំបត់អកស្លាប់អីជួយជើងមុនហ្មងកុំឲ្យបាក់អូនមិនមែនបងគ្មានថ្ងៃអូនយល់ទេថាអ្នកស្មោះគេវាឈឺខ្លាំងប៉ុណ្ណានោះតលគេក្បត់អូនវិញទេយល់អងឥឡូវសើចង់ពេលឃើញទឹកភ្នែកបងហូគ្មានសិទ្ធខាត់អូនឲ្យទៅស្រវអ្នកថ្មីអត់កើតទេអត់ចូលគ្នាអត់ចូលគ្នាហ្មងខ្ញុំសុំច្រៀងឯងវិញអូនមិនមែនបងគ្មានថ្ងៃអូនយល់ទេថាអ្នកស្មោះគេវាឈឺខ្លាំងប៉ុណ្ណានោះតលគេក្បត់អូនវិញទើបយល់អងឥឡូវសើចង់ពេលឃើញទឹកភ្នែកបងហូគ្មានសិទ្ធខាត់អូនឲ្យទៅស្រវ៉ាអ្នកថ្មីតែឆ្ងល់ស្រីអីហ៊ានក្បត់ប្រុសមិនអាសូអូនជ្រាស្រីសោះមិនធ្វើខ្លួនឲ្យថ្លៃធ្នូជាតិណាបានបដូរធ្វើជាមនុស្សស្មងដូចគេស្មោះបងអូនស្លាប់អីបានប្រឹងក្បត់ស្នាមានឈ្មោះស្រីសាវ៉ាពីរោះណាស់មែនបាទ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 បងសុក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 ចោតមានអាណិតអត់ទេបងក៏ជាមនុស្សដែរធ្វើបាបបងធ្វើបាបបងចាប់នៅចាប់ចាប់ផ្ទះវិញអូនអូនស្រួលបួលអូនស្រួលបួលអរអរអូនឯងមិនមែនសេរីចឹងទេអូនបាទគឺឈរស្ងៀមអីបើថាឈរសេរីដូចមានតែឯងឈរស្ងៀមបើថាអត់ជាប់ឯងឯងមកញ៉ែញ៉ែមានយល់មុខម៉ៃខើអេឯងចង់ឲ្យចេញឯងលឺមើលឥឡូវហ្មងអាអឺតាមពិតសលេងល្អអូនខ្ពស់ស្រែកបានលឺបាទមិនលឺព្រោះលឺថ្លង់ណាគេមិនស្រែកដូចឯងចេះទេមានកន្លែងតិចកន្លែងទៅនេះបងអូណានេះស៊ីងឆាវស៊ីងណារេយោហ៎នេះនេះខ្យល់ចេញមកពីនេះខ្យល់ចេញមកពីគូតណាចេញតាមគូជាតិភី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 ចេញតាមគូតបងអឺហ៎ខ្យល់ច្រៀងនេះណាស៊ីងនេះគូតសាមសាមអីណានេះស៊ីងវ៉ាណាស៊ីងកោរ៉ូស៊ីហ៎អ៊ូឌូឌូស៊ីវអូឥឡូវបងប្រាប់ថាកុំឲ្យធ្វើអញ្ចឹងបាទធ្វើអញ្ចឹងវាអត់ព្រោះទេខ្ញុំខោឲ្យបងតែថ្ងៃណាមួយសុំប្រឡង2នាក់បងច្រៀងតាណាគ្នាស្រែកបណ្ណាំងគ្នាថាឲ្យឈ្នះច្រៀងអូនមិនមែនសំខាន់លើកឡោតទេអូនណាមិនយកកឡោតមកប្រើប្រាស់សម្រាប់ឲ្យសម្លេងល្អទេសំខាន់អារម្មណ៍និងស្មារតីណានិងស្មារតីយើងតាំងចិត្តឲ្យស្ងប់សមាធិញ៉មកច្រៀងឲ្យមកសមាធិបែកកាលណាមកតែមិនទៅអង្គុយនៅវត្តពុទ្ធមណ្ឌលហ៎ឃើញទេឃើញទេហើយទៅមិនទៀតហើយទៅមិនទៀតអង្គុយទៅអត់បានច្រៀងទេណាតែសូមកញ្ញាបាទមានប្រសាសន៍តិចចាអឺតាមពិតទៅសំឡេងបងអូនដូចគាត់និយាយចឹងគឺថាល្អលឺព្រោះប៉ុន្តែគ្រាន់តែថាបងមិនចូលចិត្តហ៎មិនមែនទេចង់និយាយថាបងអូនត្រូវកែបន្តិចបន្តិចណាគឺថាចរិតរឹកពីការធ្វើដំណើរដើរចូលមកបងអូនត្រូវមាននិយាយរួមទៅគោរពចំពោះអូនទៅកែម្ដងទៀតចាំមើលបងបងយើងចូលមកក្រោយចាអរគុណហើយបងអូនចាំមើលកសែតគេចាក់ឲ្យមើលបងអូនធ្វើមិនខ្លះខុសត្រូវបងអូនដឹងខ្លួនឯងហើយសូមអរគុណយកប្រវិចបងប្អូនអញ្ជើញចាអរគុណបងស្រីហាត់ថែមបន្តអូនណាតស៊ូឡើងចាអរគុណម៉ៃខើហើយនឹងអរគុណបងខ្យល់ចេញដើមគូតអរគុណទៅទៅទៅចាតាំងពីពោះម៉ែខ្ញុំមកមិនណែណាខ្យល់ដើមគូតដូចជាតែមានហ្មងអេមានតាខ្យល់ផោមកអូនចាំខ្ញុំទៅប្រាប់អូខ្ញុំមកជើងតែដើមគូតដែរអើទៅទៅចាឥឡូវ